ខ្ញុំអត់ដឹងថាភ្យុះអីគេខ្លះដែលធ្វើឲ្យលោកអ្នកបងប្អូនក៏ក្រៅប្រហែលជាលោកអ្នកបងប្អូនអត់ដែលមានបទពិសោធន៍រញ្ជួយផែនដីទៅធ្វើលោកអ្នកភ័យប៉ុន្តែប្រហែលជាអពាពិពាររបស់លោកអ្នកពេលបច្ចុប្បន្នកំពុងតែរញ្ជួយប្រហែលជាលោកអ្នកបងប្អូនអត់ដែលមានបទពិសោធន៍ភ្យុះភ្នំនានាកំពុងតែក្រៅធ្លាក់ចូលសមុទ្រប៉ុន្តែលោកអ្នកបងប្អូនកំពុងតែមានបទពិសោធន៍នៅការខាត់បងណៃថាវិការលុយដែលយើងដាក់ចូលវិនិយោគចាប់តាមកកើតឲ្យធ្លាក់ចូលសមុទ្រកំពុងតែខាតបង់បើជាលោកអ្នកបងប្អូនមួយចំនួនជួបឧបសគ្គផ្សេងផ្សេងទៀតដែលកំពុងតែបំភ័យលោកអ្នកបងប្អូនស្ត្រីស្ត្រីទាំងអស់នេះកូនចៅលោកកូរ៉េគាត់និយាយថាទោះបីជាភ្នំរលំមេឃរលាយយ៉ាងម៉េចទៀតក៏គាត់មិនភ័យខ្លាចដែរពីព្រោះព្រះអង្គជាទីជម្រករបស់គាត់ហើយព្រះអង្គគង់នៅជាមួយគាត់ព្រះអង្គត្រៀមជួយគាត់ជានិច្ចអេមែនព្រះអង្គដែលជួយពួកគាត់ជាព្រះអង្គដែលកំពុងតែត្រៀមដើម្បីជួយទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែរអេមែនលោកអ្នកបងប្អូនមានទីជម្រកលោកអ្នកបងប្អូនជាមនុស្សដែលមានទីពំនាក់មិនត្រូវភ័យខ្លាចអ្វីសោះឡើយក្នុងព្រះគម្ពីរក្នុងសៀវភៅ1យ៉ូហានជំពូកទី4ខទី18បានចែងថាសេចក្តីស្រឡាញ់ដល់គ្រប់លក្ខនិងបណ្ដិញរាល់គ្រប់ទាំងភាពភ័យខ្លាចប្រហែលជារដូវកូវីដនេះមានលោកអ្នកបងប្អូនមួយចំនួនបានសម្រេចចិត្តខុសឬធ្វើអ្វីមួយដែលដឹងខ្លួនថាមិនគប្បីហាទ័យព្រះអង្គនៅពេលដែលយើងនិយាយថាមកវេនថ្វាយគុំព្រះអង្គពេលខ្លះគាត់ឈានចូលវេនថ្វាយគុំព្រះអង្គយើងដឹងខ្លួនតែខ្ញុំដូចខ្លាចខ្លាចព្រះអង្គមិនដឹងទេដូចខ្ញុំធ្វើអ្វីមួយខុសក្នុងព្រះគម្ពីរបានចែងថាសេចក្តីស្រឡាញ់ដល់ពិតប្រកបដល់គ្រប់លក្ខណៈនិងបណ្ដិញរាល់គ្រប់ទាំងភាពភ័យខ្លាចនៅខទី8ចំពុកតដែរបានចែងថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ខ្ញុំសូមប្រាប់លោកអ្នកបងប្អូនគុំអនុញ្ញាតឲ្យផ្ដាត់គំនិតណាមួយនិយាយមកកាន់លោកអ្នកបងប្អូនថាលោកអ្នកបងប្អូនបានធ្វើខុសដូច្នេះអត់អាចចូលរោងព្រះបាននោះជាសម្លេងរបស់អរិយសាស្ត្រតាមផ្ទុយទៅវិញព្រះអង្គមានប្រាប់ទូថាសេចក្តីស្រឡាញ់ពិតប្រាកដចូលរោងព្រះអង្គគុំភ័យខ្លាចអេមែនព្រះអង្គចូលឲ្យព្រះអង្គឲ្យយើងចូលរោងព្រះអង្គព្រះអង្គដោយមិនស្ដីបន្ទោសសោះឡើយប៉ុន្តែព្រះអង្គជាព្រះដ៏ស្មោះស្ម័គ្រនិងសុចរិតនឹងជួយលោកអ្នកបងប្អូនជាពំខានអេមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់ព្រះអង្គឲ្យព្រះអង្គជាព្រះដែលទតរំបីមើលរកគ្រប់ទាំងដួងចិត្តនៅក្នុងបន្ទប់នេះទាំងនៅក្នុងបន្ទប់ផ្សេងផ្សេងទៀតផងដែរព្រះអង្គជ្រាបរកគ្រប់ទាំងភ្ជុះនានាដែលកំពុងតែបាក់បោកក្នុងជីវិតរបស់យើងព្រះអង្គកំពុងតែជ្រាបរកគ្រប់អ្វីដែលនាំឲ្យយើងភ័យខ្លាចនៅក្នុងជីវិតព្រះម្ចាស់ព្រះអង្គជ្រាបរកគ្រប់ទាំងអ្វីៗដែលកំពុងតែរង្គោះរង្គើក្នុងជីវិតរបស់កូនម្នាក់ម្នាក់បិតានៃទូបង្គំគុណសូមថ្វាយភាពរង្គោះរង្គើនោះទៅដល់ព្រះអង្គព្រះម្ចាស់គុណសូមរត់ចូលមករកព្រះអង្គព្រះម្ចាស់ហើយមកពឹងអាងព្រះអង្គឲ្យជួយនៅក្នុងស្ថានភាពនេះព្រះម្ចាស់ហើយគុណចូលមករកព្រះអង្គនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ា